Tomo. Hey, Arun Zuzai de Agnir, Chief Zekru sama tim senior bak nyom, review de lap makan channel bak nyom, The One Traveler. Hai jumpu episode ni ke top episode mon de khnyom nak khat Batam Bong. Ngai ni ke je tngai di 2 de khnyom nak khat Batam Bong, hai prak ni ke khnyom nang tei tusana nei tamban. Te cho, nom banan ba, hai chang nang ta nom banan sro sat yang na, komplek tam dan tusana jumpu chum tngai khne. Alai to nyam mai san ba. Okay. Hey, la ko pon jam ni. Mi la Batam Bong. Mình không tiêu bên đây chứ nè. Wow. Ê, nhắm hỏi ơi, đọc về với lìa đại dương trời tới Phnom Banan. Ta chân tư. Ê, xin xin chào các bà là đọc Phnom Banan đây bọn ta. Màu cái lấy chiếc nấu ri chứ nè. Thấy nhá. Nên nấu ri ạ. Xây nhà nè. Đừng mạch má cho mới sân bà. Đừng ta thập bại thiệt đấy. Đang bốc rồi bà. Chương cấp sử dụng vậy. Nè. Thế nhé. Ê vua. So real. Tục làm từ lâu nè. Từ lâu mấy giờ về về đọc tới cái nhà. Tao biết lạc chân á. Cái nhà. Khám mốc nâng to lại như vậy nhỉ. Lại chụp à. Ô sẽ spy. Khó tới. Thôi pin nhà đi thưa anh. Màn tí tôi vinh. Ok, lấy này cứ mà đó là cái lại cái chó chó thấy thì tiết nhưng ai tôi vinh. Chinori nhưng tôi đấy. Cứ cái thằng chua nhưng tôi vinh mà ta lấy nhưng ai mà mưa thì lên bán thì cái mình lụa bán lụa ấy. Và cái nhà đồ lụa ấy trộn nổ sau để nhưng tới nên nốt cái mình cái lại phun chung chia đây đằng. Cái thua đôi chứ mà ta nhưng chưa ta mà phun chung chia đấy. Còn tại vì đôi cái thua chỉ cũng rủ anh sói. Là mưa bán là mưa đi chứ. Chinori mình hỏi nhờ ok trong full viện lẽ chiên chi tu chứ mà chi tu là nó viên dữ mau mùi chẳng á anh ấy mình thấy chi tức cực chi tức cực trong full chi có ba đại này con chả kí mê viên này nè nhưng chi chết chả chiên chua mà sợ chả viên miền discipline này viên miền bình này chua mà thế sẽ xây mê viên đấy băng rùa băng rùa sẽ băng rùa thế là mê viên mạ nhom có tập phong gara của mà đi bớt lương ạ nhật. Ok đã mời hỏi mình nhằm bơ thèm ông có tình bơ thèm vô mà nhắm hay nhằm bán mùi tới hay là chạy mình tên hay là đã từ mời nó thích đăng ký ai lại ngã thế này xạ tức sân anh ấy solar panel đó sắp sụp, cầm máy bật tắt tắt, bấm lại chỉ tham một phút. Wow, ôn này, anh kia sinh viên đó lấy chẳng, kịp hơn đi, chân đồ.
នេះដើមមិនគេនេះដើមខ្នោឯងស្លឹកហ្នឹងស្លឹកខ្នោអ្នកអរគ្នាមើលទៅមានលឺសំឡេងរីយំឯងស្តរីនេះសូវមើលស្ដាប់ហ៎ព្រោះមែនតើតំបន់ព្រៃភ្នំលឺសំឡេងចឹងហ៎ព្រោះមែនតើមកដល់ហើយវ៉ាវគេដាក់ហាមឡើងគេដាក់ឡើងមើលវាធំអូវ៉ាវណៃសឡយដែរកំចដែរធ្វើពីស្អីធ្វើពីដើមរិស្សីមមដែរអូរនៀបខាងក្រោមនោះគេធ្វើពីរិស្សីស្លឹកស្លឹកដូងគេយកមកដាក់ចូលគ្នាធ្វើតំបោអានេះទៀបអានេះរទេះគោនេះរទេះគោនេះអ្នកបើកអ្នកបើកអង្គុយនេះអ្នកជិះអង្គុយនេះនេះកង់កង់ឈើ Nice ទៀតឯងបើកឃើញហើយផឹកហើយអីហើយបោះសម្រាប់ចោលតាពីសទៀតដល់កមកមនុស្សយើងអញ្ចឹងយ៉ាប់ហើយយ៉ាប់ហើយបាក់និយាយគ្នាសัตว์វាកំពុងតែចាស់ឈើឃើញខ្លួននេះឃើញធ្លាក់មកសសនេះនេះកំពុងចាស់ក្នុងនេះធម្មជាតិបាទលំនៅឋានផ្ទះនេះទូចមានពីងមុខមួយអូនេះប្រួយប្រួយនេះត្រោដោយឈើឈើនេះគ្រាន់តែបាយពុកធ្លាក់ប្រួយមកវិញបាត់នេះផ្ទះមួយទៀតដូចគ្នាអានេះមកនោះដូចគ្នាពីរហ្នឹងវ៉ាវទេសភាពបាទកណ្ដាលស្អាតងាកទៅខាងនោះបាទវ៉ាវលោយមែនតើភ្នំអូបើសិនជាអ្នកទាំងអស់គ្នាបានមកឃើញផ្ទាល់គឺសរសើរមែនតើថាស្អាតអេមនេះបើខ្ញុំមានដ្រូនណាខ្ញុំបោះហោះឡើងទៅលើឲ្យតើអ្នកខ្ញុំមើលចុះមកក្រោមវិញពីថាអេមែនតើតែចង្រៃឯងអត់មានដ្រូនទេក្រតែម្ដងបាទមានតែគេឧបត្ថម្ភដ្រូនបាទខមមិនខាងក្រោមឧបត្ថម្ភដ្រូនឲ្យខ្ញុំបាទខ្ញុំបដិទ្ធយកទេសភាពឲ្យអ្នកទាំងអស់គ្នាកប់សេរីតែម្ដងអូខេអាយមានប៉ុណ្្នឹងទេឡើយជិះណូរីទៅកន្លែងវិញបាទទៅហោកញ្ចក់អីញ៉ាំបាយនៅជើងភ្នំបណ្ណន់ហើយជំរឿតើឡើងលើភ្នំអត់ប៉ុន្តែខ្ញុំមិនដែរថាអត់ឡើងទេបាទភាគច្រើនគឺឡើងហើយ 80% លើ 20% ណូ 80% លើ 100% ឡើងអូទៅមុខទៀតហើយអូយទៅវិញក្តៅបាទពេកម៉ោងប្រហែលម៉ោង10ទៅហើយបាទចុះពីឡូរីអាឆ្លាក់ក្តៅទៀតអូខេឥឡូវយើងទៅនៅបណ្ដានទៅញ៉ាំបាយ Let's go អូអ្នកនេះអើយឥឡូវគឺនៅក្នុងផ្សារណាត់ខេត្តបាត់ដំបងនិយាយអាស្រ័យឲ្យបានទៅលើភ្នំហ្នឹងឫសាអីអ៊ំក៏ចង់មកហូបបាយនៅផ្ទះវិញក៏ចង់ហូបបាយនៅភ្នំអញ្ចឹងហីក៏មកផ្ទះវិញដែរឥឡូវដើរដើរផ្សារបន្តិចតោះទៀតទៅរកញ៉ាំបាយរកអីហីឈឺមាត់មែនតើឥឡូវនិយាយលេងចង់ច្បាស់ហើយឈឺមាត់ខ្លាំងមែនតើអូមិនគួរណាខំមត់ខ្លួនឯងហ្នឹងមែនតើសម្រាយហ្មងចាប់ហ្មងខ្លួនឯងនៅនេះតែកន្លែងគេលក់កណាត់ណាត់តែកាត់ច្រើនមែនតើអូមិនឆ្លាក់ GoPro លើសូតាកដុកកន្លែងតែបបល់វាលេងឆ្លាក់ខ្ទៀកហើយភ័យចំហប់អេវាស្ដីបាយបាយហើយញ៉ាំញ៉ាំបាយថ្ងៃនេះសិនអូខេហេស្ដីបាទនេះគឺចាញ់វាតែលអីម៉ោង4 4ជាង4កន្លែងហើយហ្នឹងគេងបាន2ម៉ោងដែរហើយ2ម៉ោងហ្នឹងគឺគេងតិចយាសម្រាប់ខ្ញុំកាត់វីដេអូអ្នកទាំងអស់គ្នាបានគេងទេហើយឥឡូវនេះគឺខ្ញុំមកដល់ឯកភ្នំបាទនោះគឺជាប្រាសាទបាទប្រាសាទហើយខាងមុខគឺជាវត្តអារាមព្រះវិហារខាងក្រោយគឺជាប្រាសាទហើយនេះគឺជារមណីយដ្ឋានបើតាមខ្ញុំមើលព្រោះមានផ្លាកនៅខាងនោះគឺជារមណីយដ្ឋានឥឡូវយើងចូលទៅមើលខាងក្នុងតើមានអីគេខ្លះតោះតួរបស់ប្រាសាទឃើញថាមានភាពចំណាស់មែនតើមើលកំផែងអីគេបាក់បែកចូលមកក្រោមអស់ហើយហើយឃើញដើមឈើដុះព័ទ្ធជុំវិញគឺដើមឈើនេះធំសភាពគឺថាស្ងប់ស្ងាត់ល្អមែនតើអត់ដឹងថាអាចឡើងបានអត់ទេមានកម្មចតានៅនេះមួយខ្ញុំចង់ឡើងមើលឡើងបានអត់
Wow. ផ្សារនេះគឺមានអាយុកាលចំណាស់ដោយសារភាពទ្រុឌទ្រោមនេះយើងអាចឃើញនៅក្នុងផ្នែកបានហើយការថែទាំក៏មានដែរខ្ញុំជឿព្រោះឃើញមានកម្មចដាអីចតុបនេះទំតសាងសង់ទេព្រោះវាមិនមែនមកពីនាយមកអញ្ចឹងទេគឺមានការថែរក្សាប៉ុន្តែគាត់ថាហើយជំនុំនឹងវាប៉ះពាល់មកសង្គ្រាមផងសម័យខ្មែរក្រហមឬក៏អីអញ្ចឹងទៅវាធ្វើឲ្យប្រាសាទទាំងអស់នេះដួលរលំយ៉ាគឺសម្រាប់ខ្ញុំប្រាសាទអញ្ចឹងវត្ថុអញ្ចឹងគឺជាអ្វីដែលយើងគួរតែបើនិយាយថាចូលរួមអភិរក្សទាំងអស់គ្នាហើយវាគឺជាអ្វីដែលបង្កើតខ្មែរជាខ្មែរអញ្ចឹងទៅពេលដែលរបស់ទាំងអស់ហ្នឹងវាខូចខាតខ្ញុំមានអារម្មណ៍សោកស្ដាយមែនតើហើយខ្ញុំគឺជាមនុស្សអ្នកដែលស្រឡាញ់របស់អញ្ចឹងប្រាសាទអគារសម្ភារៈប្រើប្រាស់អីទៅហើយតែយើងធ្លាប់ប្រើវាតាំងពីដើមមកគឺខ្ញុំឃើញអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថាកំសត់មែនតើប៉ុន្តែត្រឡប់ទៅមើលមួយផ្នែកទៀតគឺវានៅសល់បើថាវាអត់បាត់បង់ទេវានៅហ្នឹងអញ្ចឹងអ្វីយើងអាចធ្វើបានគឺអភិរក្សវាបន្តទៅមុខទៀតព្យាយាមខិតខំអភិរក្សរបស់ទាំងអស់ហ្នឹងបន្តទៅមុខទៀតសម្រាប់កូនខ្មែរចំនួនក្រោយកូនចៅយើងទៀតអញ្ចឹងគឺពួកគេមកគឺពួកគេអាចសិក្សាវិទ្យាហ្នឹងទាំងអស់ហ្នឹងមកទៀតវាទោះបីជាវារៀងបាក់បែកខ្ទេចខ្ទីជាងអ្វីដែលវាធ្លាប់មុនពិតមែនតែវានៅសល់វាគ្រាន់ជាងអស់លីងទេបាទអញ្ចឹងអភិរក្សបន្តអភិរក្សបន្តទៀតបាទអូខេបាទឥឡូវម្ដាយទេហៅទៅហើយអញ្ចឹងឥឡូវខ្ញុំទៅវិញសិនចាំជួបគ្នានៅណាដឹងហើយចូលជួបគ្នាបន្តទៀតអូខេទៅសិនទេអេសួស្ដីឥឡូវនេះគឺនៅកន្លែងហាត់ប្រាណហើយអត់ដឹងថៃទេម៉ាក់ក៏ចង់មកហ្នឹងហើយក៏ហុកនៅហ្នឹងទៅនេះមិនមែនជាកន្លែងហាត់ប្រាណទេម្ដងទៀតនេះមិនមែនជាកន្លែងហាត់ប្រាណទេវាជាសួនច្បារនៅបាត់ដំបងហើយអត់ដឹងថាថៃវិញម៉ាក់ក៏ចង់មកទេប៉ុន្តែក៏ចង់មកអីជួងក៏មកទៅឥឡូវដើរពេញហ្នឹងបាទដើរហងអីបងអូបបិសោថ្មីលើច្រើនណានៅនេះណាសតាស្ទើស្ទើហើយចាស់ចាស់គាត់មកហាត់ប្រាណច្រើនណាជាមួយខ្ញុំឡើងនេះណាខ្ញុំឡើងពីគុលហូតដល់ចុងអញ្ញាទាំងអស់គ្នាមើលបាទខ្ញុំសាហាវណាខ្ញុំមើលឈឺដៃបាទឃើញលឿងឡើងលឿងសង្ហាងក្រហមជឿមិនថានៅទីណាកន្លែងណាក្តោយក៏ខ្ញុំកាត់វីដេអូទៅឃើញគេហាត់ប្រាណលន់ខ្ញុំអង្គុយកាត់វីដេអូជីវិត vlogger បាទបើថាចង់ធ្វើ daily vlog តោះតាដាច់ខ្យល់ចឹងបាទចង់ទៅធ្វើ daily vlog គេថាគ្រប់ទីកន្លែងគ្រប់ពេលវេលាកាត់អេឥឡូវកំពុងដើរទៅញ៉ាំស៊ុបវិញហ៎ស៊ុបនៅនោះនេះបាត់ដំបងសុគីស៊ុបតាមមកសុគីស៊ុបហោហូបសុគីស៊ុបទៀតឆ្លងផ្លូវមួយសិនអាឡៃបាត់ដំបងសុគីស៊ុបទៅណងតាបើបែបខ្មែរដែរបងសេគូតអូតែអានមកមកណាញ់ទៅបាក់ចាក់ខ្លាំងយ៉ាងអូញ៉ាំហើយអើយចាយតាតឹងពួរបងពួរប៉ោងបាទបាទបាទឥឡូវទៅយកឡានបេសកកម្មដែរយកឡានអូសុខបាត់តបងសួរឆ្លងខ្នងបើអត់សូវមានឡានទៅនិយាយមែនតែ10 20ឆ្នាំទៅមុខទៀតប្រហែលជានេះឆានតាមមើលប្រ
តែស្តង់គេធំណាស់ស្តង់ពូភ្លើងនេះធំមែនតើហ៎វ៉ាវហេសួស្តីញ៉ាំអីហើយឥឡូវមកផ្សារតន្ត្រីកាលពីម្សិលមិញក៏ខ្ញុំមកដែរប៉ុន្តែខ្ញុំទៅញ៉ាំអីនៅនោះចាំបានណាឥឡូវមកអោនេះពេលយប់រាត្រីឃើញគេលក់បានច្រើនមែនតើលក់ដូចយើងអញ្ចឹងណានៅផ្សារតន្ត្រីកន្លែងខ្ញុំស្ទូកត្រីហ្នឹងវ៉ាវអូអត់តែតែមានផ្សារមានមនុស្សជឿហេសួស្តីធីមសៀមអ្ហាបាទមិញនេះគឺហូបបាយគេនឹងនិយាយហើយខ្ញុំជិះមកអ្នកអរគុណឃើញនេះឥឡូវគឺក្នុង Glory Gin នៅក្នុងហាង Cafe Glory Gin ម៉ោង 7:09 ហើយដល់ម៉ោង 8:00 ហើយកាត់វីដេអូឲ្យមកស្អាតឥឡូវកំពុងដាក់ផុសឥឡូវបាន 81% ហើយទីទៀតហើយអ្នកអរគុណបានឃើញហើយនិយាយទៅគេថាជីវិត Vlogger គឺប៉ុណ្ណឹងឯងទៅណាក៏ដោយនៅកន្លែងណាក៏ដោយប្រើអ៊ីនធឺណិតកុំព្យូទ័រកាមេរ៉ាហើយយ៉ាធ្វើការរហូតបាទនៅពេលដែលគេកំពុងតែគេងគឺពួកខ្ញុំធ្វើការហើយពេលដែលគេកំពុងតែធ្វើការពួកខ្ញុំក៏កំពុងតែធ្វើការដែរអញ្ចឹងហ្នឹងជាជីវិតរបស់ពួកខ្ញុំអញ្ចឹងបងអ្នកទាំងអស់គ្នាចង់ក្លាយជា vlogger មើលហើយទៅមានអ្វីងាយស្រួលទេហើយអ្វីទាំងអស់គឺត្រូវការពេលវេលាហើយនិងកម្លាំងកាយបាទហើយកម្លាំងចិត្តទៀតក្នុងការធ្វើគ្រប់យ៉ាងទាំងអស់ហើយណាឥឡូវគឺខ្ញុំសូមបិទអេពីសូតនេះក្នុងថ្ងៃអរគុណច្រើនមែនតើតែតាមដានទស្សនានៅអេពីសូតខ្ញុំហើយអេពីសូតនេះគឺបាត់ដំបងថ្ងៃទី2ហើយថ្ងៃស្អែកគឺបាត់ដំបងថ្ងៃទី3អញ្ចឹងចាំមើលតើមានការឡើងទៀតណាអូខេខ្ញុំអរគុណច្រើនមែនតើក្នុងការតាមដានទស្សនានៅវីដេអូខ្ញុំតាមពីដើមរហូតដល់ឥឡូវហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងនៅតែបន្តគ្រប់គ្រងខ្ញុំទៀតហើយសង្ឃឹមថាអ្នកទស្សនាវីដេអូខ្ញុំទាំងអស់មានបានសុខភាពល្អសំណាងល្អគ្រប់ពេលវេលាហើយដូចម្ដងចង់ click like share subscribe ទៅលើ Facebook page ទៅលើ YouTube channel របស់ Asy First ទៅលើ Facebook page ដែលដាក់កណ្ដឹងទៅលើ YouTube channel ហើយខ្ញុំនឹងជួបអ្នកនៅ episode ក្រោយទៀតណា So I'll see you guys in my next episode. Bye bye.